ទូកាផ្ញើផ្អោយ៉ាងខ្លាំងតារាស្រីអាំផាត់ចារ៉ាផាទំលីមុខមាត់គ្រូបង្ហាត់ប្រែនពិសេសរបស់ខ្លួនពិតជាមិនធម្មតានោះទេឆានែលស្តេតអាប់នឹងធ្វើការលោកអត់ប្រមេនីតារាសិល្បៈថៃដែលយើងដឹងហើយថាតារាស្រីអាំផាត់ចារ៉ាផាត្រូវបានមហាជនជាច្រើនបានចាត់ទុកថាគឺជាតារាសម្ដែងស្រីនិងជាតារាបង្ហាញម៉ូដដែលមានរូបសម្រស់ដ៏ស្រស់ស្អាតនិងមានរាងឡើងស្វែងតែម្ដងដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍យ៉ាងខ្
ដែលយើងឃើញថានៅក្នុងពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គម ជាមួយនឹងអ្នកគ្រូដ៏ស្រស់ស្អាតម្នាក់ដោយដាក់ខេបសិននៅក្នុងនោះថាតែមួយគត់ដែលអាំទទួលយកអ្នកដែលនឹកក្បែរខ្ញុំគឺគ្រូអានជាគ្រូបង្វឹកដ៏ល្អបំផុតជាមួយគ្នានោះផងដែរក៏យើងឃើញថាអ្នកដែលនិយមលេងបណ្ដាញសង្គមជាច្រើនបានមានការភ្ញាក់ផ្អើលនិងសម្រស់របស់គ្រូហាត់ប្រាណនិងបានបញ្ចេញនូវមតិដូចដូចគ្នាថាអាំរៀងស្អាតមានសម្រស់ស្អាតជាងគ្រូបង្វឹកខណៈអ្នកខ្លះទៀតថាគ្រូអានស្គមពេកតែយ៉ាង